អ្នកនាំពាក្យក្រសួងការបរទេសចិនបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃអាទិត្យថាវាមិនសមហេតុផលទាំងស្រុងសម្រាប់រដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកក្នុងការលេងនៅអ្វីដែលគេហៅថាការកម្រៀមកំហိုင်းរបស់យោធាចិនហើយចិនប្រឆាំងដាច់ខាតចំពោះភាពលំអៀងខាងនយោបាយចំពោះកងទ័ពរបស់ខ្លួនសេចក្តីថ្លែងការណ៍នេះគឺជាការឆ្លើយតបទៅនឹងអត្តបទរបស់រដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកលោក Mark Esper នៅមន្ត្រីបញ្ជាការទ្រង់បានរៀបចំសម្រាប់ប្រទេសចិននៅក្នុង ថ្ងៃទី24ខែសីហាដោយនាយកថាកងទ័ពរំដោះប្រជាជនចិនដែលហៅកថា PLA មិនមែនជាយោធាដែលបំរើប្រទេសនោះទេលើកឡើងតែរដ្ឋធម្មនុញ្ញមួយប៉ុន្តែជាបកកូមុនិស្ទចិនសេចក្តីថ្លែងការណ៍ដែលត្រូវបានផ្សព្វផ្សាយនៅលើគេហទំព័ររបស់ក្រសួងការពារជាតិចិនបាននាយកថាអត្តបទរបស់រដ្ឋមន្ត្រីក្រសួងការពារជាតិសហរដ្ឋអាមេរិកគឺពោពេញទៅដោយស្មារតីនៃសង្គ្រាមប្រជាជាតិនិងភាពលំអៀងខាងមនុស្សគមវិជ្ជាដែលបានបង្ខូចទ្រង់ទ្រាយដែលគ្មានមូលដ្ឋាននិងដើរតួអ្វីដែល គេហៅថាជាការកម្រៀមកំហែងនយោបាយជាតិគឺមិនសមហេតុផលនៅឡើយសេចក្តីថ្លែងការណ៍នាយ័យធិថារដ្ឋធម្មនុញ្ញរបស់ចិនបានបញ្ជាក់យ៉ាងច្បាស់ថាកងកម្លាំងប្រដាប់អាវុធនៃសាធារណរដ្ឋប្រជាមានិតចិនជារបស់ប្រជាជនចិនដែលហៅកថា PLA បានលះបង់ជាច្រើននៅក្នុងការតស៊ូដើម្បីឯករាជ្យនិងរំដោះប្រជាជនហើយកងទ័ព PLA ក៏បានចូលរួមចំណែកដ៏ឆ្នើមនៅក្នុងការគ្រប់គ្រងដល់ការស្ថាបនាសេដ្ឋកិច្ចការជួយសង្គ្រោះគ្រោះមហន្តរាយនិងការកែពារអាយុជីវិតនិងទ្រព្យសម្បត្តិ របបប្រជាធិជនយោងតាមសេចក្តីថ្លែងការណ៍បានបញ្ជាក់ទៀតថាក軍្នានៃกองកម្លាំងយោធាចិនបាននាំមកនូវសន្តិភាពនិងស្ថិរភាពដល់ពិភពលោកយោធាចិនចូលរួមយ៉ាងសកម្មនៅក្នុងបេសកកម្មថែរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិក្នុងការជួយសង្គ្រោះនិងប្រតិបត្តិការមនុស្សធម៌ដីទីទៀតដោយទទួលបានការកោតសរសើរពីសហគមន៍អន្តរជាតិ